Okay, so today ourគ្នាថ្ងៃរៀនតាក់ទងទៅនឹង CSS List អ្នកគ្នាក៏จะដឹងអ្វីទៅជា list ណារៀន HTML ដឹងហើយថាមានអី order list មានអី unorder list អូខេប៉ុន្តែយើងប្រើ property ពីរនេះដើម្បីទៅរចនាវាឲ្យអត់ប្រវត្តិទេណាងាយទេអូខេទី1មាន list style ទី2មាន list style position ហ្នឹងទៅអញ្ចឹងនិយាយពី list style អ្នកគ្នាប្រកាសជាធ្លាប់ដឹងនៅក្នុង HTML គឺមានណា list style ប៉ុន្តែនៅក្នុងនេះយើងប្រើ syntax បែបនេះគឺប្រើ list style ហើយ keyword វាមិនមែនមានតែ4ហ្នឹងទេមានច្រើនទៀតយើងទៅមើលអ្នកគ្នានៅក្នុងvisual ណាអូខេយើងទៅសេបែបនេះណា list style ហើយដាក់ keyword មកអូខេអញ្ចឹងខ្ញុំលុបនេះចោលសិនណាអូខេអញ្ចឹងអានេះយើងបង្កើតបានណាខ្ញុំបង្កើតមកមាន UL ហើយនិង li មកណាខ្ញុំអត់បានដាក់ a ខ្ញុំដាក់ a tag ដាក់តែប៉ុណ្្នឹងទៅអូខេអញ្ចឹងយើងសរសេរនេះគឺសរសេរនៅក្នុង UL ណាsẽ take URL ណាបានវាឲ្យណាអូខេ list style type របស់វាគឺខ្ញុំដាក់អី circle អញ្ចឹងទៅ refresh មើលអូខេនេះ circle ហើយវាមានច្រើនទៀតណាមានប្រមាណប្រភេទអូខេមានច្រើនណាបងប្អូនចង់ដាក់អីដាក់ទៅប៉ុន្តែវាមាន keyword មួយសំខាន់ keyword ណាននេះបងប្អូនគឺយើងប្រើនៅពេលមុខទៀតនៅពេលយើងបង្កើតពួក menu នេះដូចពួកនេះ menu មាន file មាន home insert អីហ្នឹងយើងធ្លាប់ឃើញក្នុង website វាមាន menu ណាបងប្អូនអូខេខ្ញុំមើលបើកឲ្យបងប្អូនមើល one sala អូខេ projects index នេះមាន menu លេមួយទៀតបានមានអូខេបងប្អូន restaurant oh why error ចឹងអូខេ wait បងប្អូនខ្ញុំឲ្យបាន home នេះរបស់ខ្ញុំ error ទៅមើល real estate មកចឹងអូដោយសារខ្ញុំអត់បានបើក internet ណាបងប្អូនដោយសាររូបនេះខ្ញុំសើប្រើ link ចាំឲ្យវា error អត់បានបើក internet អញ្ចឹងនេះបងប្អូនមើលតែពីនេះសិនមកណានេះអាហ្នឹងគឺជា list យើងធ្វើយើង build ចេញយើងយក list មកប្រើហ្នឹងប្រើដើម្បីបង្កើតជា menu ហ្នឹងទីទៀតយើងនឹងធ្វើឲ្យពពួកហ្នឹងបងប្អូនអញ្ចឹងពីច្រើនយើងដាក់អី list style ណានណាបងប្អូនយើងកំងមកយក list style ណានណាបងប្អូនណាដើម្បីកុំឲ្យឃើញអាចុចនេះបងប្អូនពេលយើង refresh ទៅវាបាត់អស់ហើយឃើញទេអញ្ចឹងពីច្រើនគេប្រើតែប៉ុណ្្នឹងឯងអូខេអញ្ចឹងអាហ្នឹងតើតង list style មានតែប៉ុណ្្នឹងទេហើយក្រោយទៀតយើងរៀនអី list style position ណា